ទេខ្ញុំប្រហើនខ្លាំងមែនតែនហ្មងអាកាសធាតុត្រជាក់ធ្លាក់ព្រិលដករហូត26អង្សាសុកចិត្តកាច់ស្ដាយបដាញាក់ទៅត្រង់ដោយកូនសត្វតែនៅតែស៊ូរសារចង់បានរូបថតប្រមាណសាលឹកហ្នឹងអញ្ចឹងក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញពីដំណើរដើមតងហើយនិងលទ្ធផលនៃការថតរូបរបស់ខ្ញុំដែលខ្ញុំខំប្រឹងញាក់ទៅត្រង់នេះតើលទ្ធផលរូបថតរបស់ខ្ញុំបានដូចចិត្តទេអត់ ហើយវីដេអូនេះឧបត្ថម្ភធំដោយ B Scrub Scrub ខ្មែរលេងជាមួយនឹងរូបមន្តប្រេងចិនសាយបុរាណដោយប្រេងចិនសាយក៏ដែរគឺជា ingredient ដែលពិសេសហើយក៏ជារូបមន្តតែមួយគត់ក្នុងការថែស្បែកឲ្យស្អាតភ្លឺសាច់ចាំរបស់ស្ត្រីដែលជាជនជាតិចិនតាំងពីសម័យបុរាណមានប្រេងចិនសាយដាក់នៅក្នុង scrub បល័យខ្មែរគឺស្មើនឹងបងប្អូនប្រើ scrub ធម្មតារហូតដល់4ដងអត់ធ្វើដែលខ្ញុំរើសរ៉ូបរើសអីឲ្យអស់ឥឡូវនេះគឺដល់ពេលគេ make up ឲ្យខ្ញុំហើយអុយប្រយ៉ាកំពុងតែគេ make up ឲ្យបដាខ្ញុំកំពុងគិតបដាអើយអញអើយពាក់អាវលងាឡើងដក40អង្សាផងនៅតែជះអីចុះទៅពាក់អាវគេឲ្យស្ដាងស្ដាងលហិលមិនដឹងអាម៉េចទៅហើយឲ្យឃើញខ្ញុំតស៊ូអត់មុតតាំងដើមទីទៅអញ្ចឹងទីថាខ្ញុំអ្នកជួយចិត្តថតរូបអីអត់ទេខ្ញុំស្អប់ផុតគឺថតរូបហ្នឹងហើយប៉ុន្តែដោយសារតែខ្ញុំឃើញគេថតស្អាតស្អាតណាអញ្ចឹងក៏បន្ថយមកថាអឺខ្ញុំមើលថតចេញមកវាមិនទៅចង់ដឹងច្រើនជាងគេផាត់មុខរៀងលឿនដែរបងប្អូនបើនិយាយពីការផាត់មុខគេវិញដូចលឿនដែរដូចអត់មានអីច្រើនទេគ្មានដាក់ស្អី primer អីអត់ទេអានេះខ្ញុំមើលទៅដូច foundation សុទ្ធជួតជួតព្រឹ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 តមើលទៅភ្លេចថតដោយវគ្គលាបក្រែមបាត់ទៅហ่ะអានេះខ្ញុំបដោយទាំងស្រុងតាមពិតមុខខ្ញុំខ្ញុំមិនងាយគេឲ្យនៅគេមកលាបទេហើយមុខខ្ញុំទៅលាបមិនត្រូវនោះចេញមកអ៊ំបដោយតែមិនអីទេលើកនេះរៀនទុកចិត្តគេទៅឲ្យវាយ៉ាងណាក៏យ៉ាងហ្នឹងអាណាដៃបដោយក្រោយไปផាត់មុខឲ្យគេមិនទាន់ធ្វើសក់ទេគេរើសអារ៉ូបស្អីគេប៉ោងប៉ោងឲ្យយកមកស្លៀកសិនតែចំណាងដៃគេអត់មានដោះអាវខ្ញុំចេញខ្ញុំស្មានទៅដោះអាវចេញតាយើងលែងឆ្ងល់មិករ៉ូបគេប៉ោងប៉ោងគេពាក់នៅពីក្នុងសឹងណោះចាក់អេនិយាយមកអាវវិញដូចអ៊ីពុះធំពេលខ្លះយើងល្ងាអញ្ចឹងគេថែមអាវសាលីមកមួយជាន់ពីលើទៀតខ្ញុំមើលទៅមានអារម្មណ៍ថាខ្ញុំកំាប់ទៅកំាប់ទៅនេះបើដៃវិញដូចភ្លើងមុន KFC ហ្នឹងបន្ទាប់ពីស្លៀកកៅអៅរួចហើយឡើងដល់ពេលធ្វើសក់ម្ដងប៉ុន្តែខ្ញុំមានអារម្មណ៍ថាកៅអៅដែលខ្ញុំរើសដូចមិនចិនទេចូលចង់ការ៉េមិនដល់ធ្វើសក់ទៀតអញការ៉េសុទ្ធណាតែមិនទាន់មកមិនដែរណាមកថតនៅចិនហើយធ្វើខ្លួនការ៉េណាវាមិនដែលមានហើយមើលសក់ខ្ញុំចេះឆ្ងល់ធុនក្បាលម៉េះមកវាចូល2គីឡូទៀតដឹងឆ្ងល់អង្គុយអង្គុយលេងទាញទៅផ្ងាទៅក្រោយស្មានតែគេទាញក្បាលខ្ញុំមើលទៅអូលោកអើយមើលទៅដូចជាមិនតំណងតន់ធ្ងន់អស់ចឹងថែមកណាត់មួយទៀតអត់ខ្ញុំមើលមិនដល់នៅចេញការ៉េចេញអីក៏ចេញទៅអត់បានថតមើលទៅដូចខ្ញុំអង្គុយនៅក្នុងហ្នឹងខ្ញុំចង់ងាកអីហ្នឹងតែថែមប៉ុណ្ណឹងធ្ងន់មិនទាន់អស់ចឹងឥឡូវថែមសាយម៉ៃរោមណានៃលើក្បាលខ្ញុំទៀតអូខ្ញុំលែងនិយាយដើររត់តែផ្ងាហ្នឹងតែដកដាក់អានេះមកដូចចង់ចេញចិនខ្លះខ្លះទេចេញអីចេញមិនក៏នៅអ៊ីផារីដែរចឹងឥឡូវនេះគឺរួចរាល់ហើយទៅទៅไปថែមយល់អីរៀងចេញចិនហើយ មិនចិនខាងណាទេឥឡូវចេញទៅឥឡូវណាដឹងចកេះនៅណាទេចកេះខ្ញុំភ្លេចបញ្ជាក់បងប្អូនឥឡូវហ្នឹងគឺខ្ញុំនៅហាពីងដែលគេហៅនៅភូមិ Snow កន្លែងហ្នឹងគឺសិតតែតកកហ្មងហើយក៏ជាថ្ងៃទី1ដែលខ្ញុំបានឃើញព្រិលធ្លាក់ដែរហើយជាក់ស្ដែងអាកាសធាតុឥឡូវហ្នឹងគឺដក26 27អង្សាខ្ញុំអត់ចេះពលឹះទេកុំនិយាយថានៅនោះដកតែប៉ុណ្្នេះសិនមិនថាដល់ប៉ុណ្ណោះខ្ញុំខោកទូឧស្សាហ៍ប្រាប់មកថាអញ្ចឹងមានណាតនេទៅបង្កើតសីតុណ្ហភាពខ្លួនឯងអញ្ចឹងទេដឹងល្បីស្អីតែប៉ុណ្្នឹងផងចឹងឥឡូវនេះរួចរាល់ហើយគ្រាន់តែបោកទ្វារខ្វាតខ្ញុំព្រមភ្នែកកកបាត់ខ្ញុំស្លៀកសពុតដោយលើកទី1ឡើងទៅជាប់នឹងហ្មងអត់និយាយលេងសើចបងប្អូនហ្នឹងត្រជាក់ខ្លាំងខ្លាំងតតែមែនតែនហ្មងមើលខោតំណងហើយតាមពិតកន្លែងថតរូបហ្នឹងមានច្រើនកន្លែងហើយមានធំជាងហ្នឹងទៀតប៉ុន្តែខ្ញុំជ្រើសរើសនៅកន្លែងកន្លែងគេថតភាគច្រើនហ្មងទៅកុំឲ្យខ្ញុំដើរឆ្ងាយព្រោះទីតាំងប្លង់ហ្នឹងគឺជាប្លង់ដែលអ្នកនៅកន្លែងឆ្ងាយពីណាក៏មកថតដែរអញ្ចឹងក៏ចេញពីផ្ទះគេមកដល់កន្លែងថតតែមើមតែខ្ញុំសរសើរជាងថតគេគេបន្ទាប់រកប្លង់ឲ្យយើងផុសប្រសពលើកទឹកចិត្តទៀតទួយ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 ដឹងអីគេទួយទួយហ្នឹងតែដឹងឲ្យខ្ញុំថតឆាប់ហើយដែរមួយផ្លែតមួយកន្លែងប្រហែលជាខ្ទង់បាន4 5ប៉ុស្តិ៍អីហ្នឹងថតឆាប់ត្រូវឆាប់ឃើញ style ហ្នឹងទៅប្រញាប់ដូរកន្លែងទៅមួយកន្លែងទៀតហើយពេលដែលខ្ញុំឈរថតហ្នឹងគឺកំពុងតែព្យុះព្រិលមកហ្មងអ្នកទាំងអស់គ្នាអើយខ្យល់ក៏ខ្យល់ព្រិលធ្លាក់ក៏ធ្លាក់វាពីញាក់អស់ហើយដៃជើងអីឡើងចង់រឹងកកអស់ហើយដៃនៅតែពេលដែលយើងអត់ពាក់ស្រោមដៃវាតិចពេកទៅវាមិនតិចវាឡើងចង់ឈឺហ្មងសឹងថាពងដាក់ដៃអញ្ចឹងគេដើរប៉ះទៅខ្លាចធ្លាក់ដៃនឹងបានសប់សប់ទៅមនុស្សយើងដូចប្លែកណាដូចខ្ញុំអីចឹងនៅផ្ទះរបួលសោះមករត់រកកន្លែងតិចធ្លាក់ព្រិលដូចគេញាត់ទូតកកអញ្ចឹងហើយអាញាក់ទៅត្រង់ណាថៃ ឥឡូវនេះដល់ពេលដូរប្លង់ហើយប្លង់ដូរហ្នឹងគឺអត់ឆ្ងាយប្រហែលទេក៏ឡើងចដាលលើភ្នំក្នុងចិត្តខ្ញុំគិតថាអូអញដឹងថតបានប៉ោះទេទេដឹងយកមកធ្វើស្អីរូបថតហ្នឹងតែដល់មើលវីដេអូនេះទៅមើលទៅរៀនគ្រាន់បើដែរតែទៅខ្ញុំមិនមែនជាចង់ទៅផ្សព្វផ្សាយវប្បធម៌គេអីទេលោតែជនបរទេសគាត់មកអង្គរវត្តរបស់យើងហើយគាត់ស្លៀកពាក់ស្លៀកពាក់វៃនៃរបស់យើងអញ្ចឹងចេះតែចង់ដឹងចង់ប្លែកនិយាយទៅវាជាអនុស្សាវរីយ៍មួយពេលដែលយើងទៅដល់ជាតិសាសន៍ណាមានវប្បធម៌បែបម៉េចយើងចេះចង់ដឹងហើយទុកជាអនុស្សាវរីយ៍នៅពេលដែលយើងបានដើរទៅប្រទេសផ្សេងផ្សេងទៀតបានដឹងថាអូនៅប្រទេសនេះគឺស្លៀកអញ្ចឹងនៅប្រទេសនោះគឺស្លៀកបែបម៉េចអញ្ចឹងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេឥឡូវនេះមកមើលរូបថតរីសាទាំងអស់គ្នាឈប់ចាំតិចចូលតែល្ងាញាក់ប៉ុណ្្នឹងហើយខ្ញុំសុំថែមប្រម៉ូទបន្តិចទៀតឧបត្ថម្ភធំដោយ B spray B spray ឯកទេសបាត់មុនខ្នងហើយមិនថាតែខ្នងទេត្រឹមកចុះមកក្រោមមុនកន្លែងណាបាញ់បាត់កន្លែងហ្នឹងបាត់ដូចកបេះ OK អស់ហើយទៅមើលរីសាទាំងអស់គ្នា 安静的月光下，在星星月亮的对话，霓虹灯。